បងអេ មួយថ្ងៃហ្នឹងអត់សូវស្រួលខ្លួនស្រែកយូរស្រែកដល់ហើយខ្ញុំ បងប្អូនបាទបងប្អូនអើយមកជំរាបសួរអូជំរាបសួរអូអរនេះមួយទៀតបងប្អូនអើយច្រើនណាស់ហូបបាយទៅហូបបាយបាទហូបបាយទៅនេះអ ថាមិនអីឆាលី ជួយ ហ្នឹងហូបបាយវត្ត អូថ្ងៃហ្នឹងហូបបាយវត្តហើយបងប្អូនថ្ងៃនេះខ្ញុំបានអ្នកបកប្រែឲ្យខ្ញុំមួយហើយហូបបាយនៅហូបបាយបាយនេះហូបបាយនៅចុះបងហូបបាយ ហូបហើយ ហើយហើយបងបងប្អូនអើយបងប្អូនជួយមើលខ្ញុំបងប្អូនអើយម៉ែ ចា ជំរាបសួរថ្ងៃនេះសុំអង្គុយសុំអង្គុយកដាលហ្មងណាបងប្អូនកុំកែប្រកាន់ឆាលីខិតចូលមកគាត់ណាខិតចូលខិតចូលបងប្អូនកូនខានមក2ខែហើយ ចា ខានមក2ខែហ្នឹងប្រហែលជាជំនួយដែលកូនបានផ្ដល់ជូនសាមុនហ្នឹងមើលទៅប្រហែលជាអស់យូរហើយ អស់យូរដែរ អស់យូរហើយអស់យូរហើយអស់ហើយឆាលី បាទបាទបង វាយូរដែរហើយចូល2ខែជាងហើយណា 2ខែជាងអស់ បាទហើយថ្ងៃនេះខ្ញុំមកនេះពុកម៉ែបងប្អូនដូចបងប្អូនយើងធ្លាប់បានឃើញបានដឹងបានឮអញ្ចឹងថាបើសិនជាខ្ញុំជិះកាត់ឬក៏ខ្ញុំឆ្លងកាត់ឬក៏មានការងារអីមួយខ្ញុំនឹងចូលមកជួបបងប្អូនយើងកោថ្លង់ទាំង5នាក់ណាឆាលី បាទបង ហើយបងសួរសុខទុក្ខគាត់ឬក៏ដឹងថាមើលពីការហូបចុករបស់គាត់បងប្អូនតាឥឡូវហ្នឹងវាអស់ហើយបាទអស់ហើយហើយអស់អញ្ចឹងតលទេម៉ែ អឺតលខ្លាំងមែនទេខ្ញុំទៅបីតកួនមួយថ្ងៃមួយថ្ងៃសួរក្មួយអត់ដែលនៅផ្ទះទេខ្ញុំប៉ុន្តែថ្ងៃហ្នឹងក្មួយគេប្រាប់តន់បាននៅ បង ផ្ទះ ប្អូនហើយបងប្អូនខ្ញុំមកនេះបងប្អូនទាំងអស់គ្នាខ្ញុំតែងតែមានគោលដៅហើយតែងតែចង់ទទូចសុំមេត្តាសុំការអនុគ្រោះបាទពីពុកម៉ែបងប្អូនយើងខ្ញុំសុំតែរបស់ហូបចុកទេបងប្អូនខ្ញុំសុំតែរបស់ហូបចុកទេសម្រាប់ក្រុមគ្រួសារម៉ែហើយនឹងបងប្អូនយើងកថ្លង់ទាំង5នាក់ព្រោះអីខ្ញុំផ្ដោតទៅលើការហូបចុកជាសំខាន់ ចា បើសម្លៀកបំពាក់របស់របរអីផ្សេងផ្សេងវាសំខាន់ហើយបងប្អូនប៉ុន្តែគ្រាន់តែខ្ញុំធ្លាប់បានផ្ដល់ជូនគាត់ដែរ ចា ដូចថាកៅអៅមួយចឹងគឺយើងបានពាក់មួយឆ្នាំក៏វាមិនទៅណាដែរហ្នឹងម៉ែវាថាបងប្អូននេះសិតតែកៅអៅហ្នឹងបងប្អូ ចា ន ចាក្អែ ពាក់មួយឆ្នាំពីរឆ្នាំហ្នឹងក៏វាមិនទៅណាទេឆាលីវាមិនទៅទាបាយណាហូបទេ ចា ប៉ុន្តែអារឿងហូបហ្នឹងវាត្រូវតែមានហ្មង ប្រចាំការរាល់ថ្ងៃ ប្រចាំការរាល់ថ្ងៃបើអត់មកពេលគឺមិនបានហ្មងបងប្អូន ចា អញ្ចឹងហើយហេតុនេះបានខ្ញុំទទូចសុំមេត្តាករុណាពីពុកម៉ែបងប្អូនយើងដែលគាត់លោកមានចិត្តសន្តោសចិត្តធម៌តែងតែជួយទៅដល់បងប្អូនយើងដែលមានការខ្វះខាតអញ្ចឹងណាបាទហើយការត្អូញត្អែរបស់ខ្ញុំនេះពុកម៉ែបងប្អូនមិនមែនមានន័យថាការត្រូវតែសុំពុកម៉ែបងប្អូនឬក៏ពួកគាត់អត់ដាច់បាយអត់ទេមិនមែនអញ្ចឹងទេតែគាត់ថាវាមិនគ្រប់ជ្រុងជ្រោយណាគឺថាវាមានចន្លោះខ្វះខាតអញ្ចឹងណាម៉ែ ចា ហើយដូចបងប្អូននេះបានឃើញហើយគាត់នេះគាត់ធ្វើការអត់កើតទេកោបនិយាយក៏មិនកើតស្ដាប់ក៏មិនឮ ភ្នែកក៏ ភ្នែកក៏មើលមិនឃើញ ចា បាទបងប្អូន ឃើញ ហើយសម្រាប់បងស្រីស្ដាប់ក៏មិនឮនិយាយក៏មិនកើត ភ្នែកចាប់ ភ្នែកចាប់ផ្ដើមអន់មើលឃើញព្រិលព្រិលទេបើមើលឃើញប្រឹងសម្លឹងខ្ញុំបងប្អូនហើយបងស្រីនេះក៏អញ្ចឹងដែរមើលឃើញរៀងបងស្រីនេះគ្រាន់បើជាងគេ មួយនេះក៏យ៉ាប់ដែរ បើបងប្រុសគាត់ដើរទៅណាមកណា ត តពាក់មួកបើមិនអញ្ចឹងទេអាថ្ងៃផ្លាតមកដែរអាងឹតឆឹងមើលអត់ឃើញទេ ឃើញ ដើររាវរាវទៅទៅស៊ីឈ្នួលដកស្មៅអីគេ គេអត់ជួយ គេអត់ជួលឬក៏គេជួលដែរតែគេជួលដោយតឹងចិត្តឬក៏គេមេត្តាអាណិតអីព្រោះអីដកស្មៅរបស់គេទៅដកកូន ចាខ្លាចខូចបោះ ដាក់ គេ ដកកូនស្បៃឬក៏កូនអីរបស់គេ បាទ ជួយដកមើលមិនឃើញអាស្បៃអាស្មៅវាស្រដៀងគ្នា បាទ បាទអញ្ចឹងពុកម៉ែបងប្អូនយើងមិនបន្ទោសទេតែពុកម៉ែបងប្អូនខ្លះក៏គាត់បានឲ្យទៅស៊ីឈ្នួលគាត់បានលុយបានកម្រៃដែរ ចា ដូចជាបោកកៅអៅអីគេអញ្ចឹងទៅលាងចានអីគេទៅ កោសអីចឹងទៅ កោសខ្យល់អីគេអញ្ចឹងទៅយើងធ្វើការងារផ្សេងអញ្ចឹងណា បាទ តែគ្រាន់ថាយើងវាមិនគ្រប់បងប្អូនអញ្ចឹងខ្ញុំបាទជក់ចិត្តថ្ងៃនេះសូមពុកម៉ែបងប្អូនយើងសូមអង្គបាទឲ្យបើបានទឹកត្រីទឹកស៊ីអ៊ីវអំបិលវាកាន់តែប្រសេះ បាទ ដោយសារអីយើងហូបពេលខ្លះដាច់បាយទឹកបាយកកទឹកស៊ីអ៊ីវហើយម៉ែបាទទឹកស៊ីអ៊ីវខ្លះអញ្ចឹងទៅ បាទ ថ្ងៃខ្លះអំបិលថ្ងៃខ្លះយើងមានប្រហុកអីទៅបងប្អូនណាមានប្រហុកសូមប្រហុក1គីឡូ2គីឡូអីមក បាទ មិនអញ្ចឹងឆាលីទុកចំហុយណាឆាលីណា បាទបាទបាទ ហើយបានសៀងកាន់តែល្អណា បាទ សៀងទុកបានយូរ ចា បាទសៀងមកកណ្ដុងពីរកណ្ដុងអីចឹងមកបងប្អូនទុកឲ្យបងប្អូនយើងក៏បានហូប បាយកកបាយអីហូបទៅ បងអូនសុំពុកម៉ែបងប្អូនយើងជួយបងបងឲ្យបានហូបនេះជួយបងបងបងប្អូនយើងនេះឲ្យបានហូបឆ្អែតឆ្អែត ហឹម បាទហ្នឹងហើយអូអូ បាទ ចង់ហូប ក៏ហូបអណា អូចង់ហូបអបងប្អូនអហើយអត់មានអីទេពុកម៉ែបងប្អូនចឹងសង្ឃឹមថាបងប្អូនយើងគាត់សន្តោសគាត់សង្គ្រោះគាត់មេត្តាមកដល់បងប្អូនយើងពីការកោថ្លង់ទាំង5នាក់បងប្អូនក្នុងមួយគ្រួសារគាត់ហ្នឹងពីការទាំងអស់ហើយបាទបងប្អូនអស់ហើយហើយនៅសល់តែម៉ែមួយទេហើយជរីហើយតែធ្វើអីកើតបងប្អូន ជ្រាយរាល់ថ្ងៃនៅក្នុងឈាមបើនៅឈាមវាអត់អីហូបហើយទៅពឹងពួកកងកងទៅបេតកួនណាកើតបើសិតតែលងគេដើរទៅ ដើរដើរធ្លាក់លងហ្នឹងអត់អោឈុលទៀត តែខ្ញុំរាល់ថ្ងៃវានៅផ្ទះចោះនឹង បាទ ថ្ងៃ ម៉ែទៅបីតកូនលក់ចឹងទៅ ចា បានមួយថ្ងៃប្រហែល មួយថ្ងៃ15,000 10,000 នឹងប្រឹងបេះហ្នឹង ប្រឹងមួយថ្ងៃវាងាយចា មួយថ្ងៃ15,000បេះហើយត្រូវសក់ត្រូវអីត្រូវ បេះហើយចងវា ត្រូវចងត្រូវអីហើយយកទៅលក់នៅផ្សារទៀត អត់ទេគេមកយកដល់ទេ អូគេមកយកដល់ហ្នឹងបាន15,000ដែរ ចា 15,000ក៏បានទិញអង្គហ្នឹង បាទ មួយថ្ងៃដល់ប៉ុន្មានគីឡូនេះទាំងអស់គ្នាហ្នឹង ហូបក្នុងមួយថ្ងៃហ្នឹងបើហូបដល់ពីរពេល4គីឡូ ពីរពេល4គីឡូ ចាពីរពេល4គីឡូមួយពេល2គីឡូ មួយពេល2គីឡូ ចា បាទមួយពេល2គីឡូគ្នាគាត់ចង់10នាក់បងប្អូន ជាង10 11អី បាទ ទាំងទូទាំងធំ ទាំងទូចទាំងធំទាំង មក តូច 11 ទាំងឆ្លងទាំងអស់គ្នាហ្នឹងបងប្អូនអើយអញ្ចឹងវាមួយថ្ងៃតិចបំផុតក៏3ទៅ4គីឡូដែរអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនយើងគាត់មេត្តាគាត់សន្តោសគាត់បណីណាម៉ែ ចា នឹងមកដល់បងប្អូនយើងកូនឆ្លងទាំងអស់គ្នា slow slow ណាបងប្អូនណាអាណិត slow slow អត់មានតកោងកាចអីអាណាឃើញគេយកថ្មគប់អីអត់ទេ slow slow ណា អត់ចឹងចង់ទៅតែឃើញគេរាវចង់រាវអីចង់ទៅរហូតណាតែខ្ញុំមិនបដ ாய் វាចិត្តតែលងពេក បាទ ចា អញ្ចឹងអត់អីទេឆាលីបងអរគុណហ្នឹងហើយម៉ែ ចា ខ្ញុំសង្ឃឹមថាបងប្អូនយើងគាត់យកយល់អរគុណច្រើន។